ត្រូវគ្រោះឯងសាច់កណ្ដៅឯស្ទើររលួយពលប្រងបានទេអៀនសង្គាព្រួយណារងនំទៅទាំងពីរជាលីស្ដីលួងបូនកលយានបូនណាយខំត្រាំតាមកម្មប្រាអ្នកមានគុណមណិច
កនឹងកមាត់សិនមិនឃើញឡើយទ្រង់យាងទៅព្រៃយូរណាស់ហើយមិនចាំអើយមិនដឹកបើអូសំក៏ខាងរួចមិញហើយកូនហ្នឹងអីក្រាមសំពះលាព្រះមាគុណទៅងើយនៅហ្នឹងព្រឹកភ្ងោទឹកខ្ញុំអ្នកយំសស្រាក់ទាំងប្រហៀមអង្សោអីជុំជោអីហូលលៀមអង្សោអីជុំជោប្រាប់ប្រាំបណៃបណាំអើយក្មេងចាំឡាស់ណាកុមារៈបពាំងនិតិតាំងបបតោយរិធម្មទេសនាព្រះមហាជាតិកាន់កុមារបាប្រដាប់នៅគាថា100គាថាដែលអាត្មាសំដែងមកនេះគឺចប់សំគួរដោយនៅបការៈអម្បាលនេះឯងយ៉ាង